ចាំទូកចាំទិញបាគីនៅទូកមកដល់ហើយណនៅមកចិត្តដល់ហើយទៅទូកចាំទិញបាគីថ្មីថ្មីទូកគេទៅមកដល់គេនេសាទធម្មជាតិអត់ចាំទិញបាគីវិញអឺទឹកប្រគេអីមកឡូ2គីឡូ2ដល់អីមិនដឹងអី1គីឡូចង់បាន1គីឡូមកនៅចាប់ទៅវិញទៅម្នាក់អីវិញទៅវិញនោះមេងសិនអ្នកមុខអ្នកចាំទិញប្រគីអូនេះនោះមុខអ្នកចាំទិញណាកបោបដាក់លុយមកទិញបគីណាញ៉ូឆើនលេលុយឡើយឯងមិនស៊ូនៅខាងនោះមើលអាឆាយអាហឹងយកឯង1គីឡូហឹងណាចាំទឹកស្លើមកលើមានញ៉ាំហើយចាំនៅណាអូចាំដាំឆ្វាយមកដល់អាឆាយអាឆាយតនឃើញផងដល់មើលសិនចាស់ចៅអើយអើតឡោថាអើតឡោមានក្ដាមថ្មអីបងរត់អត់មានទេអូតាមអត់មានណាលោកពូអត់ទេខ្ញុំសួររកតាណាអត់ហ្នឹងអើហឹងថាម៉េចទុកប្រគេឲ្យមកឡោអានប្រាប់ឲ្យហើយ